បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាហ្នឹងហើយបាទស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតយួររបស់យើងប្រចាំថ្ងៃនេះនៅថ្ងៃទីបាទ25ណាបាទថ្ងៃទី25បាទថ្មីបើកថ្មីបើកផុតមួយថ្ងៃបាទលឿនមែនទែនណាបាទហើយចំថ្ងៃអង្គារណា admin ក៏បាទមានលេខតម្រុយណាត្រៀមរួចរាល់ផងដែរណាដើម្បីចែកជូនពុកម៉ែបងប្អូនយើងបាទហើយក៏លេខទៅមើលតម្រុយថ្ងៃចាស់វិញគឺថាបាទយើងចូលចូលបានតែខ្ទង់អូសទេបាទយើងចូលបានតែខ្ទង់អូសទេបាទម៉ោង4យើងចូលអូស23ប៉ុស្តិ៍ទៅម៉ោង6យើងចូលបាទអូសចិត្តតែមួយគ្រាប់ទេបាទយើងណាបាទចូលដែរតែជាប់ច្រើនហ្នឹងហើយបាទឥឡូវយើងមកធ្វើការបាទដាក់ជូននៅតម្រុយថ្ងៃថ្មីថាមានក៏សូមចិត្តទាំងអស់គ្នាផងដែរកុំភ្លេចបាទចូលមកតាមដានទស្សនាហើយណាសារ channel មាននៅរៀងថ្មីដែរបាទយើងណាបាទ channel មាននៅរៀងថ្មីដែរបាទកុំភ្លេចបាទចុច like ចុចជាវចុចមេដៃមេជើងជូន channel មានម្នាក់មួយហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលមិនទាន់បានចុចបាទបើកសញ្ញារូបកណ្ដឹងណាចុចបើកម្នាក់មួយទៅណែអានឹងដើម្បីជាការដាស់តឿនណាគ្រាន់បានពេលមកទស្សនាការផ្សាយផ្ទាល់មិនថាការតម្រុយផ្សេងផ្សេងទេថាលោតសារជូនជាដំណឹងដល់ពុកម៉ែបងប្អូនយើងភ្លាមភ្លាមតែម្ដងបាទអញ្ចឹងសម្រាប់ពីរលេខនេះមានឲ្យពុកម៉ែបងប្អូនយើងបាទ04 67 93 53បាទជាមួយនឹងលេខអូរបស់យើងវិញបាទលេខអូគឺថាមានឲ្យអូ0ក៏ដូចជាអូ6ណាបាទស្រឡាញ់0ក៏អូ0ទៅស្រឡាញ់6ក៏អូ6ទៅហើយពីរលេខវិញគឺថាយកទៅលេងហើយកុំភ្លេចបាទមាននៅតែបន្តផ្ដាំអញ្ចឹងដដែលទេណាបាទឡើងមួយលេខចុះមួយលេខអីទៅណាបាទឬក៏គុណត្រឡប់ក៏បានដែរដោយសារតម្រូវមានឲ្យភាគច្រើនពុកម៉ែបងយើងឃើញស្រាប់ហើយបាទញ៉ាំលើញ៉ាំក្រោមបាទអញ្ចឹងសម្រាប់3លេខ3លេខមានឲ្យពុកម៉ែបងយើងណាបាទ935បាទគុណផងណាហើយ678ឲ្យលេខ switch មកគ្រាប់ទៀតបាទលេងថ្ងៃអង្គារណាបាទឆ្លាញ់មួយណាលេងមួយនឹងទៅបាទកុំលេងត្រង់ពេកណាដូចមានតែ5តឹងចាកុំភ្លេចគុណជាមួយនឹងលេខធំរបស់យើងកុំភ្លេចអសោះរឿងគុណហ្នឹងបើយើងគុណទៅយើងអស់បារម្ភអស់ព្រួយហើយចង់រត់ទៅណាចង់ត្រឡប់ទៅណាលេខឆ្វេងស្ដាំទៅណាក៏មិនភ័យដែរបាទបាទចឹងមានក៏សូមជូនពរពុកម៉ែបងប្អូនយើងណាដែលបានយកលេខតម្រុយពី Channel Robert មានយកទៅផ្សងសំណាងក៏សូមឲ្យបានហេងហេងមកចូលចូលចំចំបឿបឿទាំងអស់គ្នាណាហើយជាចុងក្រោយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាផងដែរដែលតែងតែគ្រប់គ្រងបាទទស្សនាបាទមិនថាការផ្សាយផ្ទាល់មិនថាការតម្រុយពី Channel Robert មានទេបាទតែងតែមកផ្ដល់នូវកម្លាំងចិត្តបាទលើកទឹកចិត្តជូន admin រហូតតែម្ដងណា admin ពិតជាសប្បាយចិត្តខ្លាំងមែនទែនបាទហ្នឹងហើយមានជូនពរមកយើងបាទសូមឲ្យបាទជួបតែសំណាងល្អសុខភាពល្អណារកស៊ីបាទចេះតែមានចេះតែបានទាំងអស់គ្នាណាសម្រាប់មិនថាពុកម៉ែបងប្អូនយើងធ្វើការបាទលក់ដូរឬក៏បាទបោះដុំខ្នាតតូចខ្នាតធំអីទេណាសូមឲ្យបាទមានអតិថិជនកាន់តែច្រើនច្រើនភ្ញៀវកាន់តែច្រើនច្រើនលក់កាន់តែដាច់ណាហ្នឹងហើយណែចឹងសម្រាប់តម្រុយថ្ងៃថ្មីក៏របស់ admin ក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរ admin សូមជម្រាបលាពុកម៉ែបងប្អូនយើងចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតបាទសូមអរគុណសូមគោរពលា។